ស់គ្នាបាទឥឡូវថ្ងៃនេះយើងមកហាត់រៀនគិតជាមួយលោកគិតនិងលោកគ្រូអំពីអ្វីក្នុងហាត់ថ្ងៃនេះគឺការបូកទង្រើយណាវារៀន10ជួដេកអញ្ចឹងការបូកជួដេកគឺលេខស្រួលតើយើងអាចបូកជួដេកបានមិនថាតើអត់ស្រួលទេប៉ុន្តែលក្ខណៈស្រួលយើងបូកបានមិនខ្លួនអាចលេងមិនខ្លួនបានទេពីបើសិនវាស្រួលមិនអញ្ចឹងហីគេឃើញដឹងមកពីនោះមានលក្ខណៈស្រួលរបស់វាការបូកទង្រើយជួដេក3ចំនួន33ទុំអត់ឯងទៅបាយ3ចំនួន33ទុំ100 900 100 100 100 100 100ណាចំនួនទី1ចំនួនទី2ចំនួនទី3ហើយ3ទុំមកន័យថាវាមាន3ទុំនិយាយ10 100ទុំ100គឺ3ទុំហើយបាទអឺចឹងលោកគ្រូឲ្យកូនធ្វើមិនអស់មករយៈពេលហើយដល់លោកគ្រូនឹងជួផងបង្ហាញផងចាក់ទៅក្នុងលំហាត់ទី1ទី2ទី3ទី5ឬក៏ ខកលខលណាហើយលោកគ្រូសួរស្រីនាមមកគេណាកូនកុំមើលណាកូនទៅថាថ្មី100មក900មក600ទៅជាប្រមាណគួរជាកូនជួយចុះបាទអរគុណ6600ពិតជាត្រង់ទៅណាគុណមកណាឲ្យបានទង់1000ណាឲ្យគុណប្រហែលនេះគឺ900មកទង់100ឬក៏100មក900បាន1000 1000នឹង600 1600ចឹងគូសេមើល1000 5 100តាគុណទី2ស្រីម៉ាយអួយចាំទៅ1000មហាតាមតើ1100 4បូក4 8 8បូក3 10 1គិតជាទង់100 400បូក400 800 800បូក300 1001មើលណាចឹងអ្នកមើលក៏គិតឲ្យឆ្លើយលឿនដែរ1000 1000បាទត្រង់ត្រូវអរគុណចឹងអឺយើងបូកមិនច្បាស់ទេ200បូក300 300 300បូក700 1បាទ700បូក100 300 300បូក200 1000ដូចគ្មានតាគុណជាន់1300 1300អរគុណគូចាំចាំ800បូក400 1100 1100បូក200 1300វាបូកដងតិចដងតិចបើគុណបូក200បូក400 100 100ឲ្យថែម700ແນ່ມີរកច្រើនណាមានរកច្រើនអញ្ចឹងគឺរកម្ដងវិញក្នុងនេះស្រួលចេះក៏បានដែរ700បូក200 900 900 1000 300ឃើញទេមិនបើក្បាន1000 300ចឹងហីផងតោះទៅណាអរគុណ8 100 33 6 6 2 8 8 100អាទៅសិនត្រូវទៅណាតោះអញ្ចឹងយើងមិនខាត់ធ្វើមួយចំនួនហើយណាចឹងប៉ុណ្ណាអរគុណឥឡូវយើងមកខាត់ពេលបន្តទៅគិតពីការទៀតកូននឹងគាត់នៅពេលគូកែងការទេរួចគួរឲ្យកើតហើយតែឥឡូវយើងហាត់គិតសិនណាចាប់សួរពីខាងក្រោយគេមុនពួកខាងក្រោយមិនបានទេស្រីឈក់អត់ស្រីជាខាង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 ដែរ100មក100មក100បាទបាទគុណ1003ចាចា300 + 500 + 100 1300 ដល់ទៅជាអត់ត្រូវអត់ត្រូវ
3 + 5 13 13 + 1 3 + 4 4តោះបន្តណាបួនរយត្រូវការប៉ុន្មានប៉ុន្មានត្រូវការ100នេះសល់ប៉ុន្មានសល់6 600អញ្ចឹង1600 100អញ្ចឹងបែកនេះបួនរយត្រូវការ100 1000នេះសល់600 1600 1600 600 2000 ប៉ុន្មានហ្នឹងគេមិនចាញ់ទៀត2200ណាបាញ់ទៀតក៏បានដែរមួយត្រូវការ100 1600 1600ត្រូវការ4ណាមានតោ2 100ចាំ2000 2200 តោះស្មើ1000ស្មើ1000បាទ5ណា600ណា1 2 3 3 3 3 1 3 6 2 5 5 6 1 1 6ហើយអរគុណទាំងអស់គ្នាអរគុណណាដែលបានមើលសួស្តីគុណសួស្តីទាំងអស់គ្នាសួស្តីលោកគ្រូបាទត្រៃណាយើងតណាតោះចិត្តថ្ងៃនេះយើងមកហាត់ធ្វើលំហាត់ការបោកទង់100ជួទីដដែល2ចំនួនតែតាមពិតទៅគឺគឺលះបាទអាចលះចំនួនទី1ឬក៏អាចលះចំនួនទី2អវិធីបោកដែលជាជួទេអត់សម្បាទេគាត់អាចកើតគាត់អាចរាប់ឬក៏គាត់ប្រើវិធីត្រឡប់មកវិញតបបានដែរណាគាត់យក1100 1600ទៅ1បាទចឹងបានន័យថា1000បូក900ធ្វើ1900ហើយគូសាក់ទួណាក៏តើប៉ុណ្ណាបូក900ធ្វើ1900ពេញ1000 1000គាត់ធ្វើមិនឃើញអឺយកទៅ900ប្រាំមិញដែរពីយើងយកចំនួនសរុបមកដល់ចំនួនទី2ឃើញចំនួនទី1បាទព្រោះវាពីរហ្នឹងសរុបបញ្ចូលគ្នាបើគាត់ចាំឃើញចំនួនទី1គាត់យកចំនួនសរុបមកដល់ចំនួនទី2បើសិនជាគេលះចំនួនទី2គាត់យកចំនួនសរុបមកដល់ហើយមកដល់ចំនួនទី1បាទមិនយាយចេះហើយលោកគ្រូយកអាចត្រូវគេគឺយកមកបងតោះតើអរវាគឺយក1900ចំណោះ900ឃើញ1បាទលោកគ្រូអត់សាយកអញ្ញមដើមទៅមកបានគ្រូអូគាត់ឆ្លាតបានគាត់តឥឡូវគូសួរចាំគូឈប់ណាមិនគូនិយាយហើយបើសិនជាគេលាក់ចំនួនទី1គាត់យកចំនួនសរុបដល់ចំនួនទី2ម្ដងទៀតបើសិនជាគេលាក់ចំនួនទី2គាត់យកចំនួនសរុបដល់ចំនួនទី1ឃើញយល់ទេណាចាគុំទៅស្មានក៏បានព្រោះគុំគាត់ទៅសម្រាប់ខែទៅឧទាហរណ៍1000ឆ្លងទៅ1200គុំខែបាន100 1200នេះរកខែនេះក៏បានតែហ៊ីជូណាយ៉ាងមានអីតាមទីគុំឃើញឥឡូវលោកគូសួរហ៊ីជូចង់ដល់ជាងនេះ1000មកប្រមាណស្មើ1200 1000មកស្មើ1200បើគុំខែបានលោកខែបាន200បាទ200អូយគួរថៃរាប់ក៏បានអាចតបប្រមាណលោកខែគឺ1000ដល់1200ជួយរាប់ទៅ100ហើយ1
ែន2 1200ឬក៏យក1200ដល់1000ឃើញនៅសល់តែ200ដូចគ្នាតោះគឺត្រៃសូនគ្រូបាទសូនគ្រូណាបាទសូន11សូន3បាទសូន1បានខែសូន3មិនដឹងតែសូនចាប់600បូកសូនឃើញ600ដងដែរប្រពន្ធយក600ដងសូនប្រឃើញតែ600ដងបាទបាទហ្នឹងឯងហើយ200តើប៉ុន្មានបូក900ឃើញ1200ថា300គ្រូបាទគ្រូថាយ៉ាងដែរ300ឥឡូវនេះឥឡូវយើងសាក់តបយកដល់អីយ៉ាងគួយគាត់ដល់តា400ហ្នឹងមិនខំអីដល់100មក900ហើយដល់គ្រូនេះតោះនេះខ្ចីគាត់ណាចាខ្ចីក៏បានដែរគ្រូអូគ្រូដៃ12ដល់9តោះមែន12ដល់9ខែហើយឥឡូវបងបុកទៅ4 3ហ្នឹង12ចឹងចំណាយរបស់វាគឺ3 3ហើយបងណាបងគត់300ចឹងបងទុនមកថែមក៏បានដែរយើងមាន900បូកថែមហ្នឹង1200បូកថែម1 900ហើយ1000 100 1200ណាបូកថែមនេះក៏ប្រហែលបង900ដល់1000 100ហើយបាទ1 2 100ខែទៅណាតែ100ហើយ100 1000ណាបាទគុណឬក៏យើងយក1000ទៅទៅដល់900ទៅ100ជួយតែបាទគុណទាំងអស់គ្នាអញ្ចឹងយើងនឹងកោតកិច្ចការទៀតហើយរួមនឹងបងកិច្ចការទៀតមួយដងទៀតបាទបងទៀតគុំមើលកិច្ចការទៀតបាទគុណថ្ងៃនេះទៅណាយើងទៅយកចាប់កូនហាត់ខ្សោយមួយគ្រួសារហើយកូននឹងបាត់ធ្វើបន្ថែមទៀតបាទនិយាយទៅកូនមើលផងដែរតែគិតតែនឹងហាត់ខ្សោយស្អីក៏មិនចឹងទេយើងមើលឲ្យចេះទៅយកខាងតែកូនណានៅមិនខំមកណាកូនទៅមក200ពុកប្រហែលណា900បាទប្រហែល200ពុកតែ200ហ៎ចាប់កូនមើល800ហើយ800ទៅដៃបានដែរ800ហើយ800 400ត្រឹមត្រូវគឺ200ហើយតែស៊ីទេចុះបើចិត្តតែខ្ញុំឆ្លងទី2 400បូកខែ1ឡើង600ដល់200ត្រឹមត្រូវតែ4 4ខែប៉ុណ្ណា600ចេះខែ2អូមកទៅណា100បូកប្រហែលឡើង400 300បាទ300ត្រឹមត្រូវជីវជូ800អូខែ1ឡើង1700លេខតែច្រើនចឹងរកតែយូរចឹងគាត់ប្រាប់ពីអរេថា900ទូហើយចាំមកជួយថាម៉ាជួយ400ចុងប្រហែល800ដល់ទី4ម៉ែទី4 900ហ៎ឥឡូវគូសាក់រកតែយូរមួយកូនណា300 600 1100 1200 1300 1400 1500 1600 1700 9ត្រង់ត្រង់ទៅឬក៏យក1800ដល់800ក៏បានដែរដូចនេះ1000បាទ1000អញ្ចឹងវាមាន100ចំណាយរបស់វាគឺ1100អញ្ចឹងវាត្រូវការ1000ចឹងមើល1000ក៏100បានមែន1001ឬក៏យក1100ដល់100គឺ1000អរគុណបងប្អូនដែលកំពុងរៀននិងកំពុងមើលសួស្ដីបងប្អូនទាំងអស់គ្នាសួស្ដីបាយលោកគ្រូថ្ងៃនេះយើងមានមកហាត់ធ្វើណានឹងគិតអត់បានចេះអំពីអីអំពីការបំពេញលេខនេះណាបងណាទុំទ
ុំពាន់ជាទូទៅគឺទាំងទុំពាន់តែម្ដងបើជាទូទៅបើតែវាមិនទាំងអស់ទេតាអរគុណអញ្ចឹងមើលលោកគ្រូបញ្យល់តើប៉ុន្មានបូកនឹង700ឲ្យចេញទៅជា4000អើយ4000 តាអញ្ចឹងយើងអាចប្រើវិធីរាប់ទៅរាប់ថា1000ម្ដង1000 2ដង1000 3ដងតាមទៅវិធីបូកហ្នឹងគឺសម្រាប់ជួជួលេងឯងតែដល់ពេលនេះគ្នាអានធ្វើជុំឈើតោះ1000 3ដង3 3000ណាហើយចុះប្រហែលបូក700ចេញជា1000អឺប្រហែលបូក700ឲ្យចេញជា1000ដែរ3 300ឃើញទេអញ្ចឹងយើងបាន1000 3300តែវិធីរកហ្នឹងមិនជាលឿនប៉ុន្មានទេយើងអាចប្រើវិធីមួយទៀតបាទគឺយកចំនួនសរុបយក4000បាទគឺវិធីបញ្ចូលមកតាមអញ្ចឹងយកចំនួនសរុបបើសិនជាគេលះទូទី1យកចំនួនសរុបដល់ទូទី2ចំនួនទី2បើសិនជាគេលះចំនួនទី2យកចំនួនសរុបបន្តទូទី1ឥឡូវយើងយកបើចន្ទុកយក4000ម្ដងម៉ាន700ដែលជាចំនួនទី2ចឹងគូតទៅ00តាមទៅយើងអត់ទ្រាំអត់ទាន់រៀនតលេខតទេមិនចេះហីចាអត់ទាន់រៀនតលេខតទេចាយកមកតោះទៅទៅតាឥឡូវគុនអាចខ្ចីក៏បានតយកក៏បានចា40តក៏បានដែរអានេះបើយើងគិតទៅ40ហ្នឹងក៏33ចឹងហីបើយើងខ្ចីបើយើងខ្ចីយើងចៃពី4មែនទេ0រួចឡើងទៅលើចៃពី4 4ឲ្យទៅខាងមក1ទៅបាន10អានេះទៅសល់3ឬយើងនិយាយថា1ដែលឲ្យនេះគឺ10 1ដែលឲ្យគេនេះគឺ10ព្រោះយើងគិតទៅដល2ណាដល់10ទៅសល់30ហើយក៏ឲ្យ1សល់3យើង10ដល់7សល់ហ្មង33ចំណេះចឹងឃើញ3300ដូចលោកគ្រូគិតអត់ដូចដូចអញ្ចឹងឥឡូវយើងមើលទីខ7300បូកប្រហែលស្មើ9000បូក9700បូកប៉ុន្មានបូក9700 9500តើឥឡូវគិតជាមួយលោកគ្រូយើងគិតតាមវិធីជួទេអាចគិតបានបើយើងបន្តអីអញ្ចឹង7000អឺ7000បូក2000ស្មើ9000តែនេះ7000 3 7000 3ម្ដងទៀតស្មើ7000គត់ខែប៉ុន្មានទៅ9000ខែប៉ុន្មានអូអត់តែមកគ្រូឯងបើយើងមាន7000គត់ខែប៉ុន្មានឡើង9000ខែ2000មិនចឹងហ៎បង្ហាញដៃហើយគាត់គាត់ដូចជាអត់ចាប់អារម្មណ៍ណាចេះសាក់មិនគាត់ណាលោកគ្រូអនជ័យ2300ឯងលោកគ្រូនិយាយថាបើយើងមានតែ7000ខែប៉ុន្មានឡើង9000ចឹង7300ខែប៉ុន្មានឡើងទៅ9000ណាគាត់ណាចេះលោកគ្រូឧទាហរណ៍ថាយើងមាន7000លោកគ្រូតបថា7000ទេហើយយើងខែប៉ុន្មានទៅ9000ខែ2000ឥឡូវគេដល់300ទៀត2000ដល់300សល់ប៉ុន្មាន2000
ឬក៏ប្រើវិធីដកក៏បានដែរគេយកចំនួន1000មកដកបាទចំនួនទី1មិនណាគេលាក់ទី2ដកទី1ឃើញ1700ដូចនេះតោះចូលទៅកែវប៉ុន្មានខែ800ទៅជា3000ចឹងហ្នឹង2000ជាងឯណាហ្នឹង2000ជាងបាទត្រឹមត្រូវ2002នេះអាចឆ្លាតទឹកលឿនអូនេះអត់ទីនៅតោះលឿនតើប៉ុន្មានបូកនឹង6000ទៅជា7000បាទគាត់ចេះរាប់លេខទេ6ខែ8 100បាទ100 100 1000 1000បូក1000ទៅជា7ទៅអាខោហើយមើលឡងតាធ្វើខោ3900បូកប្រហែលទៅ4000បាទមែនអរគុណបងប្អូនគ្នាចឹងលោកគ្រូបង្ហាញការពាក់ហើយគ្រូអត់ទៅសេគ្រូតែបញ្យលណែនាំនឹងសួរឲ្យកូនទឹកចេញពីក្រោយតើ8000 5500បូកនឹងប៉ុន្មានអត់ឃើញ2500 2500យក2000បូក5000 7000 500បូក500 8000ឬក៏យកចំនួនសរុបមកដកក៏ឃើញចឹងដែរណាតើ7600បូកនឹងប៉ុន្មានឡើង9000 1400យក1000បូក7000 8000យក400បូក600ឡើង1000ទៀតអញ្ចឹងសរុបទៅ6000អូទី3ប៉ុន្មានបូក6000ទៅ10000 4000បាទទៅ4000 4បូក6 10អញ្ចឹងណា1000 6000 10000តើប៉ុន្មានបូក600ទៅជា80007000 បូក600 7600 7000ចឹង7000ម៉ែ7000 7000ដាក់លក្ខណ្ឌចឹងតោះ1800បូកប្រហែលឡើង50003000 3000 3000